បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបគូស Cobol ឬក៏ Shibol ជាងដើម្បីធ្វើការគូសយើងចូល program របស់អ្នកគ្នាអូខេជាងនៅក្នុង structure របស់យើងគឺយើងមាន Cobol បាទចដាយើងមកយើងហ្នឹងនៅកន្លែងហ្នឹងជាងឥឡូវហ្នឹងយើងនឹងធ្វើការចាប់ដើមរៀនតទៅជាមួយនឹង tool គូស Cobol ឬក៏ Shibol របស់យើងដល់របៀបណាអូខេជាសូមតាមដានទាំងអស់គ្នាជាងយើងចូលទៅលើ beta structure បាទបន្តមកនេះយើងចូលមើលទៅថា wall បាទ wall យើងយកទៅថា wall ហើយ structure wall ហើយ structure របស់យើងអញ្ចឹងបន្តមកទៀតគឺយើងធ្វើការកំណត់ទៅលើហ្នឹងឧទាហរណ៍ថាឥឡូវហ្នឹង wall របស់ខ្ញុំអាចដាក់ឈ្មោះវាថា wall ដែលមានកម្រាស់វា2ទឹកអញ្ចឹងដើម្បីធ្វើការកំណត់ឈ្មោះឲ្យបានយើងចូលពាក្យថា edit type បាទបន្ទាប់មកទៀតយើងចូលពាក្យថា duplicate មានថាយើងចម្លង file ដើមមកគេហ្នឹងគឺយើងដាក់ថា OC ball ហើយដាក់ OC ball តែមានកម្រាស់វា2តឹកបាទបន្ទាប់មកទៀតគឺយើងនៅធ្វើការកំណត់មុខកាត់របស់វាហ្នឹងពោះនៅពេលដែលយើងដាក់កម្រាស់2ទឹកពេលខ្លះវតែគេបង្កើតនេះវាអត់មិនមែនជាកម្រាស់2ទឹកអញ្ចឹងយើងត្រូវធ្វើការកែប្រែទៅលើ thickness របស់កម្រាស់វរបស់យើងហ្នឹងអញ្ចឹងយើងចូលទៅលើ edit បាទ edit របស់យើងហ្នឹងគឺយើងកន្លែងនេះគឺយើងបញ្ចូលវាទៅ structure របស់យើងហ្នឹងគឺកម្រាស់2ទឹក 0.2 ខ្នាតយើងគិតជាម៉ែត្របាទតោះមកយើងដាក់ជា structural material របស់យើងហ្នឹងហើយយើងអូខេបាទតោះមកយើងអូខេទៀតបន្តមកទៀតគឺតកតូនជាមួយនឹងការគូសរបស់យើងការកំណត់ constraint របស់យើងហ្នឹងគឺខ្ញុំយកវា local យក center line មានថាខ្ញុំយកចេញពីគិតចេញពីអមានថាវា offset សងខាងរបស់យើងបន្តមកទៀតគឺយើងយកវិញ base យើងចូលទៅលើ PC file cabinet របស់យើងហ្នឹងហើយខ្ញុំយកវាស្មើ0ហើយវាទៅកន្លែងយើងទៅ top សិន top ខ្ញុំយកដល់ជាន់ក្រោមផ្លោះតែម្ដងហើយកន្លែងឲ្យស្មើ0បាទបន្តមកទៀតគឺសុំតេងទីបន្តមកទៀតគឺតកតងកន្លែងនេះយើងទៅខ្ញុំបាននិយាយហើយម្សាយតកតងនឹងកន្លែងហ្នឹងគឺយើងធ្វើការកំណត់ទៅលើ cover របស់ cover របស់យើងតើ cover របស់យើងហ្នឹងនៅជាន់ basement ឬក៏ pile cabinet របស់យើងតើយើងយកកម្រាស់ខោយើងយកកម្រាស់ប្រមាណអញ្ចឹងឧទាហរណ៍នៅក្នុងហ្នឹងគឺខ្ញុំយកវាប្រភេទពួកកម្រាស់50ចោះបាទដោយសារវានៅក្នុងដីហើយនៅក្នុងដីនេះមកបញ្ជាក់គឺវារោសំណើមរោនៅចិត្តប្រៃរោចិត្តអីហ្នឹងតោងធំយើងយើងហ្នឹងគឺយើងត្រូវការ cover ground នេះដើម្បីការពារកម្រាស់វាc ទៅលើ stop type របស់យើងបាទបន្តមកទៅកន្លែងនេះដូចគ្នាដែរយើងអាចធ្វើការកំណត់ទៅគឺយើងនិយាយពី height កម្ពស់យើងហ្នឹងបាទកម្ពស់របស់យើងគឺយើងទៅដល់ GF របស់យើងហ្នឹងបាទបន្តមកទៀតគឺយើងធ្វើការគូសតែម្ដងដូចអត់មានត្រូវការកែប្រែច្រើនទេបាទយើងចាប់អក្សរដើមលើមកយើងគូសវាបាទយើង scan ដើម្បីបាច់ comment ហើយយើងចាប់ comment ថ្មីមួយទៀតអូខេជាងខ្ញុំ select ទៅលើ the ball ទេហើយខ្ញុំចុចលើពាក្យថា selection box មានថាខ្ញុំចង់ view ត្រឹមតែ box មួយហ្នឹងទេអញ្ចឹងនេះនៅពេលដែលយើងគូសមកយើងឃើញជញ្ជាំងយើងអញ្ចឹងបាទយើងឃើញជញ្ជាំងយើងអញ្ចឹងហើយតកតូនជាមួយនឹង surface តកតូននឹងឆិតមុខប្រភេទពួកបេតុងហ្នឹងគឺយើងអាចធ្វើការកំណត់ឲ្យវាដូចជាមួយនឹងសាច់បេតុងជាក់ស្ដែងក៏បានដែរឧទាហរណ៍ថាយើង select level សិនមកបាទហើយកន្លែងហ្នឹងគឺយើងអាចធ្វើការកែប្រែទៅលើ material របស់យើងបានខ្ញុំមើលសិន detail យើងហ្នឹងអត់ទៅ material ទេកន្លែងហ្នឹងបើសិនជាយើងចង់ដូរ surface របស់វាហ្នឹងមានរូបរាងរបស់វាឬក៏ពណ៌វាឲ្យវាដូចជាមួយនឹងបេតុងរបស់យើងនៅយើងចាក់នៅក្នុង file cabinet ហ្នឹងគឺយើងអាចធ្វើការកែប្រែបានក៏ទីឲ្យយើងចង់កែវិញយើងស្លេចលើវាមួយមើលមកហើយចូលទៅលើ edit បាទបន្តមកចូលទៅ edit structure របស់យើងហ្នឹង
ប្រើប្រាស់ទេហើយទី 2 គឺតកតងជាមួយនឹង ចរិតលក្ខណៈមកពណ៌វានឹងវាយើងយកដូចពណ៌ dương mà tại tới dương bàn chẳng bà là dương chọn mưa tổng á không lẽ khăn dương chọn mưa tổng á dương đội ăn bọc chào cứ dương châu từ lớp vệ thá section bọc bây giờ nè hay dương đội thật chào bà dương đội thật bị chào tạm đó cho dương mưa tới dương ảnh khờ nhà từ lớp surface bọc bây giờ nè là nó nhưng cù vì chân sấn thì dương đường thua cả prai từ lớp opening mà dương mà thà bởi sân trên chuẩn ground floor យើងមាន opening យើងនឹងធ្វើការចោះ opening នៅពេលក្រោយ អញ្ចឹងនៅក្នុងមេរៀនហ្នឹងគឺយើងចង់បង្ហាញត្រឹមតែរបៀបគូស ទៅលើ wall RC wall របស់យើង បាទ RC wall របស់យើង បាទ អញ្ចឹងយើងបាន RC wall ហើយ អញ្ចឹងនៅក្នុងមេរៀនហ្នឹងសូមបញ្ចប់ត្រឹមបាទសូមអរគុណ